សម្រាប់ព័ត៌មានថ្មីផ្លែនៅក្នុងថ្ងៃនេះចង់ឲ្យកូនៗមានចំណូលខ្ទង់ពាន់ដុល្លារសាលាមួយនេះមានបើកបង្រៀនជំនាញសរសេរកូដដល់ក្មេងៗតូចៗនៅតាមប្រទេសអភិវឌ្ឍន៍ជាច្រើនដូចជាប្រទេសតំបន់អឺរ៉ុបចិនជប៉ុនកូរ៉េវៀតណាមជាដើមឪពុកម្ដាយតែងតែនាំកូនតូចៗរបស់ពួកគេឲ្យសិក្សាថ្នាក់ភាសាកូដដើម្បីឲ្យកូនៗរបស់ពួកគេមានចំណេះចំណាញលើការសរសេរកូដតាំងតែពីក្មេងៗទៅ មិនតែប៉ុណ្ណោះនៅក្នុងសាលារដ្ឋរបស់ពួកគេនីមួយៗក៏បានបញ្ចូលនៅមេរៀនសរសេរកូដនេះចូលទៅក្នុងកម្មវិធីសិក្សារបស់សិស្សានុសិស្សផងដែរប៉ុន្តែបើងាកមកមើលប្រទេសយើងវិញឃើញថាការសរសេរភាសាកូដភាគច្រើនមានតែនៅតាមសាកលវិទ្យាល័យជាពិសេសនោះគឺសម្រាប់អ្នកដែលរៀនជំនាញ IT តែម្ដងហើយក៏មិនមានក្មេងតូចៗរៀនដែរ Tech for Kid Academy ដែលបានរៀបចំឡើងមុខវិជ្ជាបង្រៀនថ្នាក់ភាសាកូដដល់ក្មេងៗចាប់ពីអាយុ 6 ឆ្នាំរហូតដល់ 15 ឆ្នាំឡើងទៅជាមួយនឹងការបង្ហាត់បង្រៀនផ្នែកជំនាញចំណុចខ្ពស់ដូចជា Development Software និង Engineering ជាដើម បាទតាមការឯកដឹងពីប្រធានផ្នែកប្រតិបត្តិការសាលាផ្ទាល់គឺលោកហមឈូលៀងបានឯកដឹងថាបង្កើតគោលបំណងនៅក្នុងការបើកវគ្គបណ្ដុះបណ្ដាលនេះឡើងព្រោះចង់ឲ្យវិស័យបច្ចេកវិទ្យានៅក្នុងប្រទេសកម្ពុជាយើងមានការរីកចម្រើនជាងមុនជាពិសេសនោះគឺផ្នែកខាង IT ដែលជាជំនាញមួយកំពុងតែត្រូវបានខ្លាំងមែនទែននាពេលបច្ចុប្បន្ន័នេះលោកក៏បានបន្តទៀតថាពីមុនមកការសិក្សាទៅលើការសរសេរកូដគឺមានតែសិស្សនៅក្នុងសាកលវិទ្យាល័យគឺមិនមានក្មេងៗរៀននោះទេ លោកក៏បានសង្កត់ធ្ងន់ទៀតថានៅក្នុងបច្ចេកវិទ្យាអ្នកណាក៏អាចរៀនបានដែរមិនថាក្មេងមិនថាចាស់នោះទេដូច្នេះហើយទើបសាលាចង់បណ្ដុះបណ្ដាលក្មេងៗតូចដែលមានអាយុចាប់ពី 6 ឆ្នាំដល់ 15 ឆ្នាំឡើងទៅដើម្បីឲ្យពួកគេចេះសរសេរកូដតាំងតែពីតូចៗដើម្បីតម្រង់ផ្លូវរបស់កុមារតូចឲ្យមានចំណេះជំនាញច្បាស់លាស់ដោយមិនត្រឹមតែអាចយល់ខ្លួនឯងទេថែមទាំងអាចបញ្ចូលទៅកាន់អ្នកដទៃទៀតឲ្យយល់បានដូចគ្នា នៅក្នុងវគ្គសិក្សារបស់សាលា Tech for Kids Academy មានវគ្គពិសេសចំនួន3ធំៗគឺទី1វិជាសាស្ត្រកុំព្យូទ័រកុំព្យូទ័រ Science និងរ៉ូបូទិកអេនអ៊ីនជីនីរីងគិតប្រីណ័រដែលក្នុងនោះមានទទួលកុមារមានអាយុចាប់ពី 6 ឆ្នាំរហូតដល់ 15 ឆ្នាំឡើងទៅ នេះគឺជាវគ្គសិក្សារបស់សាលា Tech for Kids Academy ដូច្នេះហើយសម្រាប់បងប្អូនអាណាព្យាបាលដែលចង់ឲ្យកូនតូចៗរបស់លោកអ្នកមានចំណេះចំណាញដែលល្អនិងកំពុងតែត្រូវបានអាចចំណូលវិញក៏ទទួលបានខ្ពស់បងប្អូនអាចធ្វើការនាំកូនរបស់លោកអ្នកទៅចុះឈ្មោះដើម្បីសិក្សាបានដែលមានវេបសាយគឺ Tech for Kids Academy និង Facebook Page Tech for Kids